មកទៅមួយយើងអាសេរីប្លង់នេះគឺថាត្រីនៅក្នុងកប៉ោងហ្នឹងនៅក្នុងចន្ទាស់ហ្នឹងយើងច្រាក់ក្នុងកោយើងដាក់កបិតមកសេរីវាចេញខ្លះឲ្យមានប្រឡោះគប់នឹងឯងមកដល់ឥឡូវក៏សម្រេចចិត្តចុះកាត់ប្លង់លេងផ្ទាល់ខ្លួនហើយបាទមែនតើប្លង់ថ្ងៃមុននោះដែលកាប់បាន2ហ្នឹងប្លង់ហ្នឹងវាខ្លីៗពេកហើយដល់ពេលទៅលេងបាន2ថ្ងៃតែអត់មានត្រីខំនៅក្នុងប្លង់ហ្នឹងអត់ដឹងថាយ៉ាងណាដែរព្រោះនៅក្នុងកប៉ោងហ្នឹងមានត្រីគប់នៅក្បែរក្បែរហ្នឹងវាខំនៅក្នុងកប៉ោងណាតាមតែនៅក្នុងអាប្លង់ហ្នឹងកាគប់ពីម្សិលគឺមានខំមួយតែតូចដែរតែគប់ថ្ងៃនេះគឺស្ងាត់សូមនឹងណាអត់មានខាងក៏សម្រាប់ចិត្តថាកាប់ប្លង់ថ្មីមួយទៀតនឹងឥឡូវយើងកំពុងក៏ចុះកាប់ព្រីមប្រូនព្រីមប្រូនក្នុងទឹកហ្នឹងបាន3ប្លង់ដែរនៅកន្លែងហ្នឹងហើយអពេលងាកបន្តិចយើងទៅបានមួយប្លង់ទៀតក៏តែអត់បានថតដោយសារខ្ជិលថតដោយសារវាអត់មានសកម្មភាពអីផ្លាយក្រៅពីកាប់ប្លង់ក៏អត់បានថតផុសទេយើងថតបានតែប្លង់ទី1ដែលយើងកំពុងតែកាប់នឹងឯងហ្នឹងអញ្ចឹងសកម្មភាពថ្ងៃនេះគឺមានតែកាប់ប្លង់ទុកបបកត្រីទៅថ្ងៃក្រោយហ្នឹងឯងបើសិនជាអត់កាប់ប្លង់លេងទេគឺអត់មានកន្លែងលេងនៅចុងសប្តាហ៍ទេយើងគិតថាទៅលេងនៅចុងសប្តាហ៍ព្រោះបឹងនៅហ្នឹងវាកប៉ោងវាកប្លោកស្មៅវាហ្នឹងវាច្រើនហើយកន្លែងស្លាស់ហ្នឹងយើងលេងបានក៏ប៉ុន្តែត្រីវាមិនងាយខាំងព្រោះត្រីវានៅតែក្នុងសម្រាប់នៅតែក្នុងស្មៅហ្នឹងឯងអញ្ចឹងយើងលេងនៅក្នុងប្រឡងហ្នឹងមានភាគរយត្រីខាំច្រើនជាងទឹកស្លាស់ព្រោះទឹកស្លាស់លេងនុយកាឌីក៏អត់សូវមានប្រសិទ្ធភាពដែរនៅកន្លែងហ្នឹងអញ្ចឹងមានតែកាប់ប្រឡងទុកលេងសកម្មភាពថ្ងៃនេះគឺមានតែកាប់ប្រឡងទុកបបត្រីប៉ុណ្ណឹងនឹងបងប្អូនឥឡូវកាប់រួចហើយបានប៉ុណ្ណឹងទុកបនលេងហត់ពេកនឹងទៅកាប់នោះណាបើដូចជាកាប់ក្នុងកប៉ោងក្រាស់ក្រាស់ហ្នឹងអូយហត់ណាស់រត់ពីកប៉ោងហ្នឹងធ្លាក់ដាតហ៎យើងកាប់បានប៉ុណ្ណឹងទុកលេងហើយហ្នឹងហើយបងប្អូនក្រោយពីកាប់ប្លង់ហើយរឿងហាវឥឡូវដាក់លក motion ដើម្បីកុំឲ្យវាហាវពេកហ្នឹងហើយនិយាយទៅនៅថ្ងៃនេះគឺអត់មានសកម្មភាពបបកទេនៅក្នុងវីដេអូនេះដោយសារយើងកាប់ប្លង់ទៅវារៀងហត់ផង
អញ្ចឹងទៅក៏ខ្ជិលបបក់តែមកទៅតាមពិតទៅខ្ញុំលេងនុយក៏ឌីបានអត់ផ្លែដែរក៏តែអត់ខំអញ្ចឹងទៅក៏អត់បានយកវីដេអូនឹងមកដាក់ជាមួយទេសម្រាប់ថាកាត់វីដេអូនឹងចោលទុកតែវីដេអូកាប់ប្លង់បបក់ត្រីសកម្មភាពបបក់ត្រីទេថ្ងៃហ្នឹងអញ្ចឹងសកម្មភាពនេះក្នុងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់